ចម្រើនពរញាតិញោមទាំងឡាយពីវត្តស្វាយទងឃុំមានស្រុកព្រៃឈរខេត្តកំពង់ចាមនៅក្នុងថ្ងៃនេះញាតិញោមក៏បានត្រឡប់មកជួបជាមួយខ្ញុំគណៈអាត្មាភាពនេះសឹមសុខានេះជាថ្មីម្ដងទៀតហើយលើកនេះខ្ញុំគណៈអាត្មាភាពនឹងលើកយកនៅព្រះគាថាសម្រាប់ប្រកាសអញ្ជើញទេវតាឲ្យមកនៅក្នុងពិធីអ្វីមួយដូចជាយើងធ្វើបុណ្យទានផ្សេងផ្សេងហើយមានពិធីប្រកាសអញ្ជើញក្រុងបាលីឬក៏យើងរៀបចំនមស្ការព្រះរតនត្រ័យអីអញ្ចឹងគឺយើងអញ្ជើញទេវតាមកណាអញ្ជើញទេវតាមកដើម្បីចូលរួមបុណ្យរបស់យើងហ្នឹងណាហ្នឹងហើយដូចជាចូលរួមស្ដាប់ធម៌ចូលរួមនមស្ការឬក៏អ្វីផ្សេងផ្សេងទៀតឲ្យតែស្ថិតនៅក្នុងចំណែកនៃអំពើល្អអញ្ចឹងហើយសូមញាតិញោមតោះទៅរៀនជាមួយអាត្មាដូចតទៅនេះអញ្ជើញទេវតានេះតោះហើយដោយវែងតិចដែរចឹងខ្ញុំគណៈអាត្មាហ្នឹងមិនបានធ្វើការអានមួយមួយសម្រាប់ញាតិញោមទេសូមធ្វើការសូត្រតែម្ដងណាហ្នឹងហើយតោះសព្វេទេវានៅពេលដែលយើងឈានចូលមកដល់កិច្ចនៅក្នុងការអញ្ជើញហៅរទេវតានេះគឺយើងពោលនមោអី3ចប់អីចឹងក៏បានដែរឬក៏យើងបដិស្ថានចិត្តរលឹកនឹកដល់គុណព្រះរតនត្រ័យជាមុនសិនណាហើយសូមយើងប្រកាសអញ្ជើញទេវតាប្រកាសចប់ហើយរៀបចំមស្ការអីអីអីតាមនឹងហោហាយចឹងទៅណានឹងបរិសិនបើយើងធ្វើនៅក្នុងកិច្ចនមស្ការព្រះរតនត្រ័យឬក៏សូត្រមន្តសូត្រចម្រើនព្រះបរិត្តអីចឹងទៅក៏ប៉ុន្តែសូមបញ្ជាក់ញាតិញោមថានៅក្នុងរបៀបនៃការប្រកាសអញ្ជើញទេវតានេះក៏យើងអាចយកមកធ្វើនៅក្នុងពិធីក្រុងបាលីបានដែរមិនមែនអាចទេគឺធ្វើបានតែម្ដងណាឥឡូវចង់ដឹងតោះសព្វេទេវារីទេវតាទាំងឡាយទាំងពួងទិដ្ឋន្តាស្ថិតនៅសកេកាមេចៈនៅឯដល់ភូមិភពគ្រប់សកលមណ្ឌលដែនដីក្នុងជ្រុងជ្រោយចន្លោះទួលខ្ពស់របស់ធរណីគិរិសិខរតដេចៈនៅឯដល់លើភ្នំលើថ្មតូចធំប្រជុំអមអមងជ្រោះជ្រងឈុងឆកក្បាលហុងចង្ហុកមូលមកយើងខ្ញុំបួងសួងរកអ្នកទេវតាអន្តលេខេតតាំងតែអំពីដែនដីផ្ទៃភូមិព្រឹទ្ធពីទេវតានៅទីអាកាសពីមេឃាទេវតាទិសទាំង8អាស្រ័យនៅក្នុងគុកគុហាចូលមកជួយជាកសិនស័ក្តិសិទ្ធិវិមាននេបៈនៅឯដល់ក្នុងវិមានស្ថានតូចធំចូលមកប្រជុំដោយសពទិសទីទេពកណ្ណរីនៃនាងធីតាទីពេរាធេចៈទេវតានៅឯដល់គោកកោះចន្លោះទឹកបឹងស្ទឹងទន្លេក្បែរអូចង្ហុកធ្លុកមាគាគ្របស្ថាននានាមូលមកប្រជុំគៀមេចៈនៅឯដល់កាមភពក្តីភូមិចៈទេវតារសាស្រុកស្រះស្រង់របស់របងក្នុងបន្ទាយទេពធីតាទាំងឡាយចូលមកប្រជុំកាតរុវនកហនេគេហវត្ថមហិខេទេចៈទេវតានៅឯដល់ដើមឈើតូចធំពីពេញក្រមុំលំពួរលំពងចន្លោះស្រងស្រោងក្នុងរបស់របងដងព្រៃប្រឹក្សានៅក្នុងស្រែចំការច្បារដំណាំទេវតាប្រចាំភូមិគ្រប់សកលជុំចៈក្រវាលចលថលវិសមេចៈទេវតានៅឯដល់គោកកោះចន្លោះទឹកបឹងស្ទឹងគង្គាអញ្ជើញមកជាអធិបតីយក្ខកានធពនីគាចារិយកន្ធពមហារងភជុងនាគាអញ្ជើញទេវតាទិដ្ឋន្តាស្ថិតសពឋានសន្តិគេមកកាន់សំណាក់ស្នាក់អាស្រ័យនៃយើងខ្ញុំសូនន្តុធម្មំចូលតាំងមកស្ដាប់ធម៌មុនីវរវចនំនៅព្រះបន្ទូលនៃព្រះដ៏មានបុណ្យដ៏ប្រសើរ ោទេវសង្ឃាយោហៃមនាលទេវតាដ៏មានឫទ្ធានុភាពភងទាំងឡាយហើយអយ៉ាងកាឡោរិកាលនេះធម្មសវនកាឡោជាកាលគួរនឹងស្ដាប់នៅព្រះធម៌ហងថតរដ្ឋោរីព្រះបាទថតរតស្ថិតនៅឋានកំណត់ទិបូតំបន់ព្រះបាទវិរុលហកតក្សិនសោភ័ណ្ឌព្រះបាទវិរោបខកាន់ទិបច្ឆមាព្រះបាទកវេរុរាជរិទ្ធីអំណាចឧត្តរទិសាមហារាជទាំង4ជាស្ដេចនៃទេវតានាឋានចាតុមហារាជិកាអញ្ជើញមកជាអធិបតីនៃពិធីនេះទោះទាំងទេវតាដែលគង់គ្រងទិសទីទាំងកិនធប់គ្រុឌនាគព្រះឥន្ទ្រព្រះព្រហ្មាព្រះចតុលោកបាលាទាំងនាងគង់ហេងទេប្រធរណីនិងទេពតាស្ថិតនៅគិរីទីប្រឹក្សាព្រៃទ្វីបកោះជ្រោះជលស័យសមុទ្រនុននៃស្ទឹងនទីនិងទេវតាស្ថិតនៅឯសពឋានសួគាវិមាននីអាកាសដ្ឋានយើងខ្ញុំសូមរំលឹកនឹកប្រកាសអញ្ជើញអ្នកជាអធិបតីសូមអ្នកជួយបំបត្តិទុក្ខសោករោគភ័យនិងក្តីអន្តរាយទាំងឡាយទាំងពួងនិងសូមឲ្យយើងខ្ញុំបានសុខសេមខ្សានសួស្តីជ័យវុទ្ធីទីសប្បាយក្នុងអង្គវង្សរូបកាយឲ្យបានចម្រុងចម្រើនអាយុយឺនយូរដោយអំណាចគុណបុណ្យដែលជាមគ្គផលសិលទានភាវនាសូមឲ្យយើងខ្ញុំបានសម្រេចនៅសម្បត្តិ3ប្រការគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយនិងសម្បត្តិព្រះនិព្វានមួយជាទីអវសានកុំបីឃ្លៀងឃ្លាតឡើយចឹងឃើញថាបន្ទាប់ពីញាតិញោមបានធ្វើការមើលនិងការសូត្រមកប្រមាណជាមួយខ្ញុំកូនអាត្មាប៉ុណ្ណេះញាតិញោមប្រកាសជាបានយល់ជ្រាបហើយថាការអញ្ជើញទេវតាមកប្រមាណប៉ុណ្ណឹងអញ្ជើញមកដើម្បីអីចឹងណាហ្នឹងហើយសារបានបន្តិចថាឲ្យតែពាក់ព័ន្ធជាមួយនឹងអំពើល្អដែលយើងធ្វើយើងក៏គួរគប្បីអញ្ជើញទេវតានឹងមកគប្បីចែកបណ្ដោទេវតានិយាយជាសាមញ្ញថាចែកបណ្ដោចោះនៅក្នុងនោះសូម្បីតែមានពាក្យខ្លះដែលញាតិញោមឧស្សាហ៍សូត្ររាល់ថ្ងៃហ្នឹងណាក៏ញាតិញោមខ្លះគាត់ដឹងក៏ដឹងទៅញាតិញោមខ្លះគាត់មិនទាន់ដឹងក៏មិនទាន់ដឹងដែរដោយសារតែមានពាក្យខ្លះយើងមិនមែនសូត្រជាកាបកំណាព្យឃ្លាជាសម្រាយជាខេមរៈភាសាអីទេសូត្រជាបាលីណាតែគ្រាន់តែថាចំណុចខ្លះនៅពេលដែលញាតិញោមសូត្រអញ្ចឹងគឺញាតិញោមអត់ទាន់ច្បាស់ទេថាតើសូត្រនឹងដើម្បីអីអញ្ចឹងណាអញ្ចឹងអាត្មាមើលឃើញថារាល់លើកនៅពេលដែលញាតិញោមបានធ្វើបុណ្យញាតិញោមក៏មិនសូវចោលទេវតាប្រមាណដែរដោយធម៌មួយដែលញាតិញោមចំណាំតែសូត្រនឹកឃើញអត់គឺអាកាសថាណាអាកាសថាចភូមដ្ឋាទេវនាគាមហធិកាបុញ្ញណោអនុមោតន្តជារងរខន្តោសាសៈណੰចឹងចឹងចឹងទៅហ្នឹងហើយត្រង់ហ្នឹងបានន័យថាម៉េចរីទេវតានិងនាគណាដែលមានរិទ្ធស្ថិតនៅលើផែនដីឬលើអាកាសក្តីអញ្ចឹងណានិយាយសាមញ្ញឲ្យស្រួលស្ដាប់ថាសូមឲ្យទេវតានិងនាគទាំងឡាយហ្នឹងគាត់ត្រេកអរគាត់អនុមោទនាយកនៅបុណ្យដែលជារបស់យើងកំពុងតែបានធ្វើហ្នឹងហើយសូមឲ្យទេវតាហ្នឹងណាថែរក្សានៅព្រះសាសនាថែរក្សានៅព្រះរាជាថែរក្សានៅណែសត្វទាំងឡាយឲ្យញាតិថែរក្សានៅសត្វទាំងឡាយថែរក្សានៅយើងទាំងឡាយឲ្យបានសុខបានចម្រើនអីចឹងទៅណាហ្នឹងហើយយើងមិនមែនថាបួងសួងអីប៉ុន្តែគាត់ថាយើងបានចែកបុណ្យឲ្យទេវតាដែរហើយណាទេវតាគេមានពិតណាគ្រាន់តែជាធាតុដ៏ល្អិតដែលយើងមិនអាចមើលឃើញអញ្ចឹងយើងមិនមែននៅសុកយើងទៅពឹងគេឲ្យមកជួយយើងភ្លាមទេតែយើងមានបុណ្យមានអីចែកឲ្យទៅគេ ហើយដែលអំណាចបុណ្យដែលយើងបានចែកឲ្យគេ ឲ្យគេអនុមោទនាបុណ្យពីយើងទៅ ឲ្យគេបានបុណ្យនឹងថែមទៅ។ អូយ ធម្មតាគេថាចេះកតញ្ញូកតវេទីតាហ្នឹង បើគេបានទទួលអ្វីពីយើងហើយ គេមិនដែលចោលយើងទេ។ បើមនុស្សសាមញ្ញអាចចោល ប៉ុន្តែបើទេវតាគេមិនចែក គេមិនដែលចោលទេ។ បើគេបានបុណ្យពីយើងរាល់ថ្ងៃហើយ នៅពេលដែលយើងមានបញ្ហាមានទុក្ខអ្វីមួយ គេមិនតែចាំបាច់យើងទៅហៅរកគេ គេជួយយើងហ្មង អញ្ចឹងណា។ ឥឡូវអាត្មាលោកទីហោមួយថា ដូចជាទេវតាជំនាញផ្ទះចោះ អញ្ចឹងណា។ ចឹងនៅពេលដែលយើងឧស្សាហ៍រលឹកនឹករោទេវតាហ្នឹង ជួនកាលនៅពេលដែលយើងមានបញ្ហាក្នុងផ្ទះ ដូចជាអគីភ័យ ឬក៏ចោលលួច ចោលប្លន់ ឬក៏មានមនុស្សខូចប្រងចូលអីចឹង ព្យាបាទក្រុមគ្រួសារហ្នឹង ទេវតាហ្នឹងគឺឲ្យដំណឹងហ្មង។ ទេវតាឲ្យដំណឹងណា ឲ្យដំណឹងបែបម៉េច? មិនមែនទេវតាហ្នឹងមកស្រស់ស្រស់ទេ ញាតិញោមប្រហែលជាធ្លាប់បានប្រទះ ដោយសារតែអាត្មាខ្លួនឯងធ្លាប់បានជួបអញ្ចឹងណា។ នៅពេលដែលញាតិញោមសម្រានលងលក់ក្នុងដំណេកណា ស្រាប់តែមានអារម្មណ៍មួយថាមានអ្វីមួយយ៉ាងមកផ្លុំតិច ហើយមានអារម្មណ៍មួយថាឲ្យយើងដឹងរឿងនឹងមុនហ្មង ឲ្យយើងដឹងរឿងមុនណា។ អាត្មាជឿ នៅពេលដែលញាតិញោមឃើញរឿងមួយកើតឡើង ញោមគិតថា អេ អាហ្នឹងអញដូចដឹងមុនដែរ រឿងហ្នឹងអញដូចដឹងដែរតា ហេតុអីក៏អញមិនការពារវាចេះ មែនទេ? អាត្មាជឿថាមានហើយណា។ អញ្ចឹងណា អញ្ចឹងបានន័យថា នៅពេលដែលយើងឧស្សាហ៍រលឹកនឹកដល់ទេវតាណា ចែកបុណ្យចែកអីឲ្យគាត់ទៅ អញ្ចឹងមានបញ្ហាអី គាត់អាចប្រាប់ឲ្យយើងចឹងដែរ។ ចេះប៉ុណ្្នឹងចុះ។